អាហារពើខួរក្បាលខួរក្បាលចាត់ទុកថាជាផ្នែកសំខាន់នៃរាងកាយវាជាផ្នែកគ្រប់គ្រងប្រព័ន្ធប្រសាទនៃកណ្ដាលទាំងមុខងារគ្រប់គ្រងការចងចាំការគិតការសម្រេចចិត្តការមើលឃើញការឮការនិយាយនិងគ្រប់គ្រងចលនានៃសាច់ដុំប្រសិនបើកោសិកាខួរក្បាលចុះអន់ថយវាស្មើនឹងយើងបាត់បង់ការគ្រប់គ្រងប្រព័ន្ធប្រសាទដែលមានចំណងទាក់ទងជាមួយនឹងសាច់ដុំការពើខួរក្បាលមានសារៈសំខាន់ចំពោះមនុស្សគ្រប់ប្រភេទគ្រប់វ័យប្រសិនបើកោសិកាខួរក្បាលចុះអន់ខ្សោយវានឹងធ្វើឲ្យយើងបាត់បង់ការគ្រប់គ្រងប្រសាទដែលមានចំណងទាក់ទងនឹងសាច់ដុំការពើខួរក្បាលមានសារៈប្រយោជន៍ចំពោះមនុស្សគ្រប់ប្រភេទគ្រប់វ័យកត្តាសំខាន់វ័យកុមារត្រូវការសារធាតុអាហារដើម្បីឲ្យលូតលាស់ធំធាត់និងអភិវឌ្ឍកោសិកាខួរក្បាលចំណែកឯវ័យចំណាស់ត្រូវការសារធាតុអាហារដើម្បីការពារជំងឺភ្លេចភ្លាំងដែលច្រើនកើតមាននៅពេលរាងកាយចុះទ្រុឌទ្រោមអាស្រ័យហេតុនេះកុមារនិងឆ្លាតចាស់ចាស់នឹងមានការចងចាំទៅបានទន្លឹមណាទទួលបានសារធាតុអាហារដែលមានប្រយោជន៍ចំពោះសុខភាពដើម្បីប្រព័ន្ធអវយវៈផ្សេងៗលូតលាស់ទៅដំណើរគ្នាចំណែកអាហារបែបធម្មជាតិត្រូវទទួលទានអាហារដែលមានប្រយោជន៍ចំពោះរាងកាយបានគ្រប់គ្រាន់ទាំង5ក្រុមនឹងត្រូវទទួលទាន3ពេលដើម្បីអាហារដើម្បីរាងកាយនាំយកសារធាតុអាហារទៅទ្រទ្រង់កោសិកាខួរក្បាលត្រូវទទួលទានត្រីយ៉ាងហោចណាស់មួយសប្តាហ៍2ទៅ3ដងពីព្រោះជាតិអាស៊ីតអូមេហ្គា3ដែលមានធាតុផ្សំនៃ EPA និង DHA ដែលមាននៅក្នុងត្រីជួយទ្រទ្រង់ខួរក្បាលក្រុមអ្នកស្រាវជ្រាវបានដឹងថាអាស៊ីតអូមេហ្គាទាំងនេះអាចជួយកាត់បន្ថយការប្រឈមនឹងជំងឺភ្លេចភ្លាំងច្រើនបានយ៉ាងមានប្រសិទ្ធភាពវីតាមីន B6 មានតួនាទីគ្រប់គ្រងនៅការនៃខួរក្បាលនិងបង្កើនសារធាតុ serotonin ដែលគេឃើញមានច្រើននៅក្នុងអង្ករសណ្ដែកថ្លើមត្រសក់ catalog ស្ពៃក្ដោបស្រូវអូសណ្ដែកសណ្ដែក walnut និងសុទ្ធ potassium ជារ៉ែធាតុម្យ៉ាងដែលជួយបញ្ជូនអុកស៊ីហ្សែនទៅកាន់ខួរក្បាលធ្វើឲ្យខួរក្បាលស្រឡះល្អញ៉ាំងឲ្យការគិតនិងការចងចាំល្អ potassium ត្រូវបានគេប្រទះឃើញមានច្រើននៅក្នុងចេកល្ហុងត្រីទឹកដោះគោនិងផ្លែបឺរអាហារដែលសម្បូរទៅដោយជាតិសង្កសីវាជួយទ្រទ្រង់ខួរក្បាលជួយជំរុញការដំណើរការនៃកោសិកាខួរក្បាលនិងជួយព្យាបាលជំងឺទាំងឡាយដែលទាក់ទងនឹងខួរក្បាលម៉ងកាណេសគឺជាសារធាតុអាហារដែលគ្រប់គ្រងខួរក្បាលឲ្យប្រព័ន្ធសរសៃប្រសាទនិងសាច់ដុំធ្វើការស៊ីចង្វាក់គ្នាគេប្រទះឃើញជាតិម៉ងកាណេសច្រើននៅក្នុងស្រូវអូស្រូវសាលីសុទ្ធក្រហមថ្លើមអាហារសមុទ្រទំពាំងបាយជូរចេកក្រូចពោមនិងបន្លែស្លឹកបៃតងអាហារដែលមានជាតិរ៉ែសេលេនៀមដូចជាអង្ករសម្រូបអាហារសមុទ្រខ្ទឹមសខាត់ណាពោមបៃតងខ្ទឹមបារាំងពេញពោះអាហារទាំងអស់នេះមានសារធាតុទប់ស្កាត់រ៉ាឌីកាល់សេរីជួយបង្អាក់ការចុះអន់ខ្សោយការទទួលទានអាហារសមុទ្រសាច់ត្រីអង្ករសម្រូបបន្លែស្លឹកបៃតងចាស់មានរ៉ែម៉ាញ៉េស្យូមច្រើនជួយឲ្យមានការចងចាំល្អវីតាមីន B12 មានច្រើននៅក្នុងថ្លើមសត្វគ្រឿងក្នុងត្រីសុទ្ធទឹកដោះគោផ្លែបឺរនឹងជួយបង្កើនការចងចាំនិងសមាធិវីតាមីនបន្ថែមវីតាមីន B ដើម្បីជួយឲ្យខួរក្បាលធ្វើការកាន់តែមានប្រសិទ្ធភាពនិងទ្រទ្រង់ប្រព័ន្ធប្រសាទគួរតែទទួលទានមួយថ្ងៃ30ទៅ50មីលីក្រាមកូលីនគួរតែទទួលទានមួយថ្ងៃ500ទៅ1000មីលីក្រាមវាអាចជួយការពារជំងឺភ្លេចភ្លាំងច្រើននិងបង្កើនការចងចាំវីតាមីន B12 ជួយទ្រទ្រង់ឲ្យខួរក្បាលសាងសមាធិនិងជួយឲ្យមានការចងចាំល្អគួរតែទទួលទានមួយថ្ងៃ50ទៅ100មីក្រូក្រាមអាហារដែលគួរជៀសវាងត្រូវជៀសវាងអាហារដែលមានជាតិខ្លាញ់ឆ្អែតអាហារជាតិខ្លាញ់ខ្ពស់ដូចជាខ្លាញ់សាច់ប្រេងផាមប្រេងដូងត្រូវកាត់បន្ថយការទទួលទានអាហារដែលមានរសជាតិខ្លាំងដូចជាអាហារប្រៃខ្លាំងផ្អែមខ្លាំងស្ករអំបិលគួរតែទទួលទានក្នុងកម្រិតមួយឲ្យសមល្មមត្រូវជៀសវាងអាហារដែលឆ្លងកាត់ដំណើរការផ្សែងផ្សំក្លិនពណ៌និងរសជាតិរួមទាំងអាហារដែលដាក់បេជេងផងដែរត្រូវកាត់បន្ថយភេសជ្ជៈដែលមានជាតិអាល់កុលដូចជាស្រាស្រាបៀរជាដើមដំបូងមានត្រូវបង្វឹកខួរក្បាលដោយការលេងហ្គេមបង្កើនប្រាជ្ញាត្រូវជៀសវាងការប្រើភាជន៍អាលុយមីញ៉ូមនៅក្នុងការចម្អិនអាហារចំពោះមនុស្សចាស់គួរតែជៀសវាងថ្នាំបន្ថយអាស៊ីតដែលជាសារធាតុប្រឆាំងចំពោះសារធាតុអាហារដែលទៅទ្រទ្រង់ខួរក្បាលចំពោះកុមារគួរតែទទួលទានអាហារដែលមានវីតាមីនរ៉ែធាតុដែលបានមកពីអាហារដោយផ្ទាល់មិនចាំបាច់ទទួលទានវីតាមីនបន្ថែមឡើយប្រសិនបើចង់ទទួលទានវីតាមីនគួរតែវិគ្រោះជាមួយគ្រូពេទ្យជំនុនសិនអូខេអរហើយតើតោះជាមួយនឹងអត្ថបទនេះនៅនាម2អាហារពើសម្រាប់គ្រូក្បាលសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់